ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបការ copy តារាង Excel មកដាក់នៅក្នុង Word ដើម្បីប្រើប្រាស់សម្រាប់ការធ្វើរបាយការណ៍ការងារប្រចាំថ្ងៃរបស់អ្នកធ្វើរបាយការណ៍ក៏ដូចជាលោកគ្រូអ្នកគ្រូយើងជាទូទៅយើងតែងតែយកការងារដែលធ្វើជា Excel នឹងដាក់ផ្សេងជា Word ដាក់ផ្សឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបដែលយើងយករបាយការណ៍ហ្នឹងដាក់បញ្ចូលគ្នាតែមួយមកងាយស្រួលក្នុងការបូកបានន័យថាតាសិលឹក Word មួយហ្នឹងគឺយើងប្រើបានតែម្ដងតោះឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរសូមតាមដានមើលការបង្ហាញរបស់ខ្ញុំទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងបើករបាយការណ៍គំរូមួយបាទនេះជារបាយការណ៍គំរូរបស់ខ្ញុំដែលធ្វើរាល់ថ្ងៃបាទរបាយការណ៍នេះរាល់ថ្ងៃហើយតារាងខាងលើនេះគឺជាតារាងដែលWord ទេខ្ញុំអត់បានប្រើប្រាស់យក Excel មកប្រើទេណាបាទហើយតារាងខាងក្រោមនេះបាន Excel បាទហើយនៅពេលដែលយើងចង់បូកចង់អីយើងគ្រាន់តែចុចលើវា2ដងទៅវានឹង load កម្មវិធី Excel ឲ្យយើងបូកបញ្ចូលតែម្ដងបាទងាយស្រួលមិនចាំបាច់ប្រើ2តារាងទេអញ្ចឹងសួរថាគេធ្វើរបៀបនឹងយ៉ាងម៉េចខ្ញុំលុបវាចេញសិនបាទខ្ញុំតម្លាក់វាចោលបន្ទាប់មកតើលោកគ្រូអ្នកគ្រូចង់យក Excel មួយណាឬក៏ទិន្នន័យការបូកដកនៅក្នុងតារាងមួយណាឧទាហរណ៍ថាខ្ញុំចង់បានតារាងខ្ញុំបើកមើលទិន្នន័យនៅក្នុងនេះបាទនេះជាទិន្នន័យ Excel របស់ខ្ញុំដែលខ្ញុំបូក copy ធ្វើតារាងដើម្បីបូកប្រចាំថ្ងៃទៅឲ្យវាមានសាំមានចេញភាគរយអីអូតូតែម្ដងបាទគាត់យើងចងរូបមន្តបានន័យថាវាជាប់រូបមន្តអញ្ចឹងបើខ្ញុំចង់បានតារាងហ្នឹងគឺខ្ញុំតម្លាក់តារាងហ្នឹងចុះបាទហើយខ្ញុំបើកតារាងខ្ញុំកម្មវិធី Word ដែលខ្ញុំធ្វើក្នុង Word នេះហើយខ្ញុំចង់យកតារាងហ្នឹងមកដាក់កន្លែងនេះស្ថានភាពទូទៅសម្រាប់អ្នកចាប់អាសាំងអញ្ចឹងណាហើយខ្ញុំតម្លាក់វារៀងតូចមកហើយតារាងនេះខ្ញុំបើករួចហើយបាទនេះគឺខ្ញុំបើកវារួចហើយនៅទីនេះបាទអញ្ចឹងខ្ញុំមិនទាញនៅទីហ្នឹងទេគឺយើងទាញពីតារាងហ្នឹងតែម្ដងបាទអញ្ចឹងណាបាទយើងនឹងទាញពីតារាងហ្នឹងតែបើសិនបើលោកគ្រូអ្នកគ្រូអត់តម្លាក់អានេះចុះក្រោមទេចាំមើលខ្ញុំបិទវាសិនណាអត់តម្លាក់ទេលោកគ្រូអ្នកគ្រូទាញយកមកដាក់ច្បាស់ជាជាប់បែបនេះហើយបាទច្បាស់ជាចេញតែបែបនេះឯនេះលោកគ្រូអ្នកគ្រូឃើញទេកាលណាចេញបែបនេះយើងត្រូវចុចវាបន្តទៀតហើយបើអត់ធ្វើអញ្ចឹងលោកគ្រូអ្នកគ្រូខ្លះគាត់ថាគាត់បើកតារាងនឹងហើយគាត់ចាប់ផ្ដើមcontrol មកស្រេចវាមកហើយយើង copy គាត់ថាគាត់ copy ហើយគាត់បើកយកមកដាក់ត្រង់ហ្នឹងព្រោះគាត់ថាធ្វើ copy ទៅបាទអញ្ចឹងនៅពេលបើក copy មកគឺវាដាច់រូបមន្តអស់លេងតែម្ដងបាទរូបមន្តមិនមានជាប់នៅក្នុងរូបមន្ត Excel ទេអញ្ចឹងការធ្វើបែបហ្នឹងគឺអត់ត្រឹមត្រូវដែរបាទអញ្ចឹងខ្ញុំលុបចេញវិញបាទ Oh my god បាទលុបបានតែនេះណាទៅដែរណា delete table អូខេតាអញ្ចឹងដើម្បីបានត្រូវតែតម្លាក់បាទត្រូវតែតម្លាក់ដូចខ្ញុំបែបនេះបាទត្រូវតែបើកវាដូចខ្ញុំបែបនេះហើយមិនបាច់ខ្ញុំ copy មិនបាច់អីទេខ្ញុំផ្ដាច់រូបមន្តវាឲ្យហើយបាទហើយខ្ញុំតម្លាក់ចុះបន្ទាប់មកខ្ញុំទាញយកដែរតែត្រូវបើកបាទបើអត់បើកទេទាញមកគឺអត់បានទេបាទគឺហើយខ្ញុំតម្លាក់វាចេញបន្ទាប់មកខ្ញុំនឹងអុសវាចូលម្ដងទៀតបាទអូខេឃើញទេបាទអញ្ចឹងខ្ញុំបានតារាងនឹងរួចស្រេចមិននៅក្នុង Word ក្នុងកម្មវិធី Word តែម្ដងអញ្ចឹងអាផ្សេងនេះ Word ដល់ពេលចូលតារាងនេះ Excel ហើយយើងមិនមែនយកមកដល់កែបានភ្លាមទេនៅពេលដែលយើងត្រូវការកែវាយើងត្រូវចុចលើវា2ដងបាទយើងចុច2ដងបែបនេះអញ្ចឹងយើងអាចដាក់ភាគរយអាចដាក់អីបានស្អាតតែលោកគ្រូអ្នកគ្រូអញ្ចឹងណាបាទចង់ទាញយើងអាចមើលតាមនឹងមកបាទនេះបាទនេះយើងអាចទាញយើងអាចបរិយារួមអីចឹងមកហើយយើងអាចនេះបូកកែតលេខទៅវានឹងលោតឲ្យឧទាហរណ៍តែឥឡូវខ្ញុំកែលេខដាក់ប្រហែលអានេះ10000ខ្ញុំដាក់25600អញ្ចឹងឧទាហរណ៍ហើយទៅខ្ញុំ enter មកវាលោតសាំឲ្យយើងហើយយើងបូកជាដំណើរការរបាយការណ៍ប្រចាំថ្ងៃតែម្ដងអរគុណច្រើនលោកគ្រូអ្នកគ្រូក៏ដូចជាអ្នកធ្វើរបាយការណ៍យើងទាំងអស់គ្នាប្រសិនបើពេញចិត្តវីដេអូមួយនេះសូមជួយចុច Subscribe Like និង Share វីដេអូមួយនេះទៅកាន់អ្នកធ្វើរបាយការណ៍ទាំងអស់គ្នាដើម្បីមានភាពងាយស្រួលបាទសូមអរគុណ